Datuk Thom is an ancient Khmer Hindu temple. ប្រាសាទដុកកថុំជាប្រាសាទបុរាណខ្មែរដែលមានទីតាំងស្ថិតនៅក្នុងទឹកដីថៃប៉ុន្តែគៀកនឹងព្រំដែនជាមួយកម្ពុជា។ប្រាសាទនេះមិនប្រៀបដោយប្រាសាទព្រះវិហារដែលនៅជាប់ព្រំដែនកម្ពុជាថៃដែរនោះទេ។ក៏ប៉ុន្តែប្រាសាទដុកកថុំមានសារៈសំខាន់សម្រាប់ប្រវត្តិសាស្ត្រខ្មែរ។នៅក្នុង Studio Washington នៅទីនេះយងមានលោក John Burgess អ្នកនិពន្ធសិភៅមួយរូបអំពីប្រាសាទនេះឈ្មោះ រឿងរ៉ាវចារក្នុងថ្មសិលាចារឹកស្ដុកក្អកធំនឹងអាចកម្បាំងក្នុងប្រវត្តិសាស្ត្រខ្មែរលោកក៏ជាអតីតអ្នកឆ្លៅឆ្លងបរមីនឲ្យសារព័ត៌មាន The Washington Post របស់អាមេរិកហើយក៏បាននិពន្ធសៀវភៅមួយទៀតឈ្មោះស្ត្រីសម័យអង្គរ John Klopp បានធ្វើដំណើរជាញឹកញាប់ទៅកាន់ប្រទេសកម្ពុជានិងថៃនឹងចូលរួមពនយល់បន្ថែមអំពីទួលនេតិប្រាសាទស្ដុកក្អកធំសម្រាប់ប្រទេសទាំងពីរបាទសូមជំរាបសួរ John បាទជំរាបសួរ So not many Cambodian have known about this Dokok Thom temple. មានជនជាតិខ្មែរតិចណាស់ដែលស្គាល់ប្រាសាទស្ដុកក្កធំចុះហេតុអ្វីបានជា ਲੋ កចាប់អារម្មណ៍ខ្លាំងរហូតដល់សរសេរសៀវភៅអំពីប្រាសាទនេះ? Well in 1979 I was នៅឆ្នាំ1979ខ្ញុំបានយកព័ត៌មានអំពីដំណើរភៀសខ្លួនរបស់ជនជាតិខ្មែរចេញពីប្រទេសកម្ពុជានៅក្រៅការឌូររលំនៃរបបខ្មែរក្រហម។ ពេលនោះគេបានបង្កើតជំរំជនភៀសខ្លួនដរធំមួយនៅជាប់ព្រំដែនហើយខ្ញុំក៏ដូចជាអ្នកយកព័ត៌មានដទៃទៀតបានទៅសម្ភាសជនភៀសខ្លួនខ្មែរនៅទីនោះថ្ងៃមួយខ្ញុំបានដើរទៅក្នុងព្រៃក៏ស្រាប់តែប្រទះនឹងកន្លែងដ៏អស្ចារ្យមួយគឺប្រាសាទបុរាណខ្មែរមួយมันមានអ្នកថែទាំនៅតែឯងកណ្ដាលព្រៃខ្ញុំចេះតែត្រឡប់ទៅលេងប្រាសាទនោះវិញហើយច្រើនឆ្នាំបន្ទាប់ខ្ញុំក៏បានដឹងថាប្រាសាទនេះ អាចជាកន្លែងដ៏សំខាន់បំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរសម្រាប់ការចងក្រងប្រវត្តិសាស្ត្រខ្មែរពីព្រោះថានៅប្រាសាទនេះគេបានរកឃើញសិលាចារឹកសំខាន់ជាងគេពីសម័យនោះដែលមាន340បន្ទាត់ជាភាសាសំស្ក្រឹតនិងខ្មែរបុរាណហើយចងក្រងទុក250ឆ្នាំនៃប្រវត្តិសាស្ត្រខ្មែរដូច្នេះខ្ញុំក៏ចាប់អារម្មណ៍ភ្លៀង Um have you been back to the temple lately? បាទលោកបានត្រឡប់ទៅមើលស្ថានភាពបច្ចុប្បន្នរបស់ប្រាសាទនេះទេ? Uh yes, I've been back several times. Uh it's very different now. បាទខ្ញុំបានត្រឡប់ទៅវិញច្រើនដងហើយបច្ចុប្បន្នប្រាសាទស្ដុកកកធំត្រូវនិយុក្ឋានវិចិត្រសិល្បៈថៃជួសជុលស្ថានភាពឡើងវិញឲ្យคลายជាកន្លែងទេសចរសិលាថៃជាច្រើនទៅរៀនប្រវត្តិសាស្ត្រខ្មែរនៅទីនោះ។ So uh, as you mentioned um ដោយលោកមានប្រសាទគឺប្រាសាទនេះមានសារាចរឹកដ៏សំខាន់សម្រាប់ប្រវត្តិសាស្ត្រខ្មែរហើយទួលប្រាសាទនៅមិនឆ្ងាយពីព្រំដែនកម្ពុជាប្រហែលទេពេលខ្ញុំអានសិភៅរបស់លោកត្រង់ចំណុចនេះខ្ញុំក៏នឹកឃើញដល់ភាពស្រដៀងគ្នារបស់ប្រាសាទស្ដក់កក់ធំជាមួយនឹងប្រាសាទព្រះវិហារដែលជាប្រាសាទមានរឿងចម្រងចម្រាស់ខ្លាំងរវាងប្រទេសកម្ពុជានិងថៃដូច្នេះតើប្រាសាទដែលសំខាន់សម្រាប់ប្រវត្តិសាស្ត្រខ្មែរហើយស្ថិតនៅជាប់ព្រំដែនតែម្ដងនេះអាចខ្ល้ายជាចម្ងល់មួយទៀតដែរឬទេ a recipe for another problem well there hasn't been a problem so far uh uh the temple is but රහ តមកទល់ពេលនេះມັນតន់មានបញ្ហាទេប្រាសាទនេះត្រូវជួសជុលនិងគ្រប់គ្រងដោយអញ្ញាថុថៃ ហើយផ្ោះតាងនានាចងអលបង្ហាញថាវាស្ថិតនៅក្នុងទឹកដីថៃជាការពិតអ្នកប្រាជ្ញបរាំងដំបងម្នាក់ដែលបានបកប្រែសិលាចារឹកស្ដុកកកធំបានខឹងសម្បាអំពីការកំណត់ព្រំដែនឆ្នាំ1907រវាងប្រទេសទាំងពីរដែលបានដាក់តួប្រាសាទក្នុងទឹកដីអតីតប្រទេសសៀមជាជាងប្រទេសកម្ពុជាលោកថាសប្ដងថ្ងៃមានសសរថៃទៅទស្សនាប្រាសាទនេះ ហេតុអ្វីបានប្រាសាទនេះសំខាន់ចំពោះពួកគេ Well uh, as you know there are uh, Khmer ដូចលោកដឹងហើយគឺមានប្រាសាទបុរាណខ្មែរជាច្រើនសពថ្ងៃស្ថិតនៅក្នុងទឹកដីថៃភៀអេសាននិងភៀខាងកើតហើយប្រាសាទទាំងនេះជាផ្នែកនៃប្រវត្តិសាស្ត្រតំបន់នោះដូច្នេះពេលសិស្សថៃធ្វើទស្សនកិច្ចសិក្សាមកតំបន់ទាំងនោះ ប <laughs> ្រាសាទស្ដុកកតថុំតែងជាគន្លែងឈប់សំចតមួយដែលអាចឲ្យពួកគេចោះដើមើលនិងមានមគ្គទេសពុញ្ញុលពីប្រវត្តិសាស្ត្រនៅទីនោះតើលោកសង្ឃុំថាទៅអនាគតសិស្សខ្មែរក៏មានឱកាសទៅទស្សនាកិច្ចសិក្សានៅប្រាសាទនេះដែរឬទេអូអាប់សូលូតលីឌីសគឺជាវេរីអ៊ីមផតង់ផ្លេសសម្រាប់បាទពិតណាស់ប្រាសាទនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រវត្តិសាស្ត្រខ្មែរ ហើយពលរដ្ឋទាំងសងខាងព្រមដែរគួរមានឱកាសបានទៅទស្សនាខ្ញុំគិតថាសិស្សសានុសិស្សខ្មែរដែលមកទស្សនាទីនេះទោះបីប្រាសាទនេះមិនធំស្គមស្កាយដូចប្រាសាទអង្គរវត្តក្ដីក៏អាចស្វែងយល់អំពីប្រវត្តិសាស្ត្រខ្មែរមួយច្រងទៀតនិងរៀនសូត្រអំពីព្រឹត្តិការណ៍និងពងសាវតារបស់អំណាចខ្មែរ So you've been to both Cambodia and Thailand many times. លោកខ្លបបានទៅប្រទេសកម្ពុជានិងថៃជាច្រើនដង តាមលោកកតថាហើយបានជិះប្រាសាទទាំងនេះមានភាពចម្រងចម្រាស់និងសំខាន់យ៉ាងនេះសម្រាប់ពលរដ្ឋទាំងសងខាងមានចំណុច2ចំពោះខាងកម្ពុជាវាប្រកាសថាជនជាតិខ្មែរមើលឃើញប្រាសាទទាំងនេះថាជាញើសឈាមរបស់បុព្វបុរសនិងជាផ្នែកដ៏សំខាន់នៃមរតកជាតិខ្មែរជាស្ដိုင်းគឺប្រាសាទអង្គរនិងอาณาจักรខ្មែរសពថ្ងៃស្ថិតនៅក្នុងបេះដូងនៃពលរដ្ឋខ្មែរគ្រប់រូប នៅប្រទេសថៃវិញខ្ញុំគិតថាវាជារឿងទឹកដីជាឧទាហរណ៍ប្រាសាទព្រះវិហារត្រូវគ្រប់ក្រងដោយប្រទេសថៃឬអតីតប្រទេសសៀមអស់ជាច្រើនឆ្នាំហើយបើអ្នកមានស្ថានភាពដែលប្រទេសមួយត្រូវលះបង់ដែនដីទៅឲ្យប្រទេសជិតខាងមួយទៀតដែលខ្លួនមិនសូវមានទំនាក់ទំនងល្អផងនោះបញ្ហានេះជារឿងចម្រងចម្រាស់ខ្លាំងណាស់ when in writing this book were you also hoping to ក្នុងការសរសេរសិភៅនេះតើលោកមានបំណងចង់ឲ្យមានការកសាងសន្តិភាពរវាងប្រទេសទាំងពីរដែរឬទេតើលោកមានគោលបំណងអ្វីខ្លះ well certainly uh this inscription យើងពិតណាស់ថាសិលាចារឹកស្ដុកកកធំនេះជាឧបករណ៍ដ៏សំខាន់បំផុតសម្រាប់ចងក្រងឡើងវិញនៅសាវតារអាណាចក្រខ្មែរដែលត្រូវបាត់បង់ អ្នកជំនាញភាសាវិទូនិងប្រវត្តិវិទូនានាសតតែបានដឹងពីសិលាចារឹកនេះប៉ុន្តែគម្ររមានជនសាមញ្ញណាបានដឹងពីវាណាស់នេះคล้ายជាចំណាប់អារម្មណ៍សម្រាប់អ្នកនិពន្ធដោយរូបខ្ញុំហើយខ្ញុំរីករាយនឹងធ្វើអ្វីមួយដើម្បីជួយបំភ្លឺប្រវត្តិសាស្ត្រនៃពរដ្ឋប្រទេសកម្ពុជានិងថៃ ព្រោះដូចយើងដឹងហើយប្រាសាទនេះស្ថិតក្នុងទឹកដីថៃប៉ុន្តែប្រទេសទាំងពីរមានប្រវត្តិសាស្ត្រជាប់ទាក់ទងគ្នាថ្មីបើសពថ្ងៃពួកគេមិនសូវចង់ទទួលស្គាល់រឿងនេះរៀងរៀងខ្លួនមែនអញ្ចឹងទៅនេះជួយឲ្យពួកគេពិភាក្សាអំពីរឿងប្រវត្តិសាស្ត្ររួមគ្នានេះមែនទេ I I think so. Uh you know foreigners who visit Cambodia and Thailand. ប៉ុន្តែហើយជនបរទេសដែលបានទៅទស្សនាប្រទេសកម្ពុជានិងថៃតែងមានការភ្ញាក់អំពីភាពស្រដៀងគ្នានៃវប្បធម៌ខ្មែរនិងថៃដូចជាវត្តអារាមស្រដៀងគ្នារូបរាងមនុស្សប្រហាក់ប្រហែលគ្នាភាសាទូបីផ្សេងគ្នាក៏ទទួលឥទ្ធិពលខ្លាំងពីភាសាស anskrit ដូចគ្នាដូច្នេះយើងខ្ញុំជាជនបរទេស ចាប់អារម្មណ៍ខ្លាំងអំពីភាពស្រដៀងគ្នានៃវប្បធម៌ទាំងពីរតែចំពោះប្រជាជនកម្ពុជានិងថៃវិញពួកគេហាក់ដូចជាគិតអំពីភាពខុសគ្នាច្បាស់ជាងប៉ុន្តែខ្ញុំអាចសង្ឃឹមថាពួកគេនឹងចាប់ផ្ដើមមើលពីភាពស្រដៀងគ្នាច្រើនជាងមុនដោយលោកបានរៀនខាងផ្នែកប្រវត្តិសាស្ត្រឲ្យថែមទាំងបានសរសេរសៀវភៅប្រវត្តិសាស្ត្រផង តាមលោកកថាប្រវត្តិសាស្ត្រឬទស្សនៈប្រទេសទាំងពីរចំពោះប្រវត្តិសាស្ត្រមានឥទ្ធិពលយ៉ាងណាចំពោះចំលោះដែលបានកើតឡើង What is role of history in playing out in all of these uh, tensions that happen Well certainly ចំលោះនេះជាឧទាហរណ៍ជាក់ស្ដែងមួយនៃឥទ្ធិពលរបស់ប្រវត្តិសាស្ត្របុរាណទៅលើប្រវត្តិសាស្ត្រទំនើបគឺដោយគណនឹងប្រវត្តិសាស្ត្រអណាចក្ររ៉ូម៉ាំងនៅអឺរ៉ុបសម័យបុរាណដែលមានឥទ្ធិពល ចម្ពោះភូមិសាស្ត្រនយោបាយទ្វីបអឺរ៉ុបក្នុងសម័យបច្ចុប្បន្នដែរប្រវត្តិសាស្ត្រនៃអាណាចក្រខ្មែរនិងប្រវត្តិសាស្ត្រសៀមនិងវៀតណាមបន្តមានឥទ្ធិពលចម្ពោះភូមិសាស្ត្រនយោបាយបច្ចុប្បន្នដូច្នេះអ្វីដែលយើងឃើញកើតមានរវាងប្រទេសថៃនិងកម្ពុជាគឺគ្រាន់តែជាជំនួសសម័យទំនើបដែលបន្តពីជំនួសដែលបានចាប់ផ្ដើមតាំងពី1000ឆ្នាំមុនគឺពេលមានការបងកើតរដ្ឋសកលតៃនិងអយុធ្យា ដែលចាប់ដើមដាក់សម្ពីតនឹង viat ទីចូលអាណាចក្រខ្មែរគឺมันខុសពីចរន្តសតវតមុននោះដែលអាណាចក្រខ្មែរបានពង្រីក viat ទីចូលដែនដីដែលជាប្រទេសថៃបច្ចុប្បន្នយើងជាជនបរទេសតែងចាត់ទុកថាចំនួនទាំងនេះក្រាន់តែកើតក្នុងសម័យទំនើបប៉ុណ្ណោះតែតាមការពិតវាជាការបន្តពីចំនួនដែលបានកើតមានឡើងអស់រាប់សតវតមកហើយ as as we talked earlier um about the other temples you know it's it's an important temple ដូចយើងបានពិភាក្សាមុននេះប្រាសាទស្ដក់កកធំសំខាន់សម្រាប់ប្រវត្តិសាស្ត្រខ្មែរតែបាយតិធិក្នុងទឹកដីប្រទេសចិត្តខាងមួយទៅវិញតើលោកកិត្តាសមាហរណកម្មតំបន់អាស៊ីគ្នអាចជាដំណោះស្រាយមួយចំពោះចម្លោះខាងភូមិសាស្ត្រនយោបាយទាំងនេះដែលកើតចេញពីអតីតកាលប្រវត្តិសាស្ត្របុរាណដែរឬទេបើយើងយកសមាហរណកម្មតំបន់នៅទ្វីបអឺរ៉ុបជាឧទាហរណ៍ តើលោកគថាសមាគមអាស៊ានអាចមានទួលនីតិក្នុងដំណោះស្រ័យនេះទេគឺតើភាពងាយស្រួលក្នុងការធ្វើដំណើរឆ្លងកាត់ព្រំដែនជាមួយប្រទេសជិតខាងនឹងជួយបន្ថយភាពតានតឹងដែលយើងឃើញនៅពេលបច្ចុប្បន្ននេះទេ Lessons the tensions that we see today Yes I, I I think definitely ASEAN is a force for long term ខ្ញុំពិតជាយល់ថាសមាគមអាស៊ានជាកម្លាំងសម្រាប់ស្ថិរភាពតំបន់យូរអង្វែងនិងជួយបន្ថយភាពតានតឹងរវាងប្រទេសសមាជិកតាមខ្ញុំដឹងអាស៊ានមិនធានាមានជោគជ័យក្នុងការជួយរកដំណះស្រ័យចំពោះចំនួនប្រសាទប្រវៀហិយានៅឡើយទេប៉ុន្តែនៅពេលដែលចលនាឆ្លងដែនទៅវិញទៅមករវាងពលរដ្ឋទាំងស្ងខាងកាន់តែជារឿងធម្មតា នៅពេលពរដ្ឋទាំងសំខាន់កាន់តែតើទូស្គាល់ប្រវត្តិសាស្ត្រនិងការដំណើរវប្បធម៌របស់ប្រទេសមកខាងទៀតខ្ញុំគិតថាយើងនឹងឃើញមានការចោះថយនៃភាពតាមតាំងនៅអាស៊ីអាគ្នេយ៍ជាពិសេសរវាងប្រទេសថៃនិងកម្ពុជាតើលោកមានគម្រោងនឹងបកប្រែសិភើនេះជាភាសាខ្មែរដែរឬទេ?អឺ I would love to do that. យើងព uh, ិតជាមានបំណងចង់បកប្រែសិភើនេះជាភាសាខ្មែរនិងភាសាថៃ។ ប៉ុន្តែការសម្ច្រជិតបកប្រែសៀវភៅ1វាតេតងទៅនឹងរឿងថាវិការព្រោះត្រូវចំណាយច្រើនប៉ុន្តែខ្ញុំសង្ឃឹមថាទៅអនាគតមានតម្រូវការអ្នកអានច្រើនដែលនាំឲ្យខ្ញុំអាចបកប្រែសៀវភៅនេះជាភាសាទាំងពីរបានខ្ញុំសូមអរគុណលោក John Burgess ដែលបានផ្ដល់បទសម្ភាសជាមួយ VOA បាទសូមអរគុណបាទ